រុនសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមានមិញនិយាយថាអ្នកស្ដាប់កម្មវិធីកពិតមន្តេខ្មាំងជាទីគោរពនេះជានីតិកពិតមន្តេខ្មាំងសូមជូនរឿងសាសនាតទៅទៀតដោយសារអាទិត្យនេះជាអាទិត្យបុណ្យគ្រីស្មាស់នៅចំកណ្ដាលជាអាទិត្យបុណ្យគ្រីស្មាស់នៅចំកណ្ដាលសប្ដាហ៍បុណ្យគ្រីស្មាស់ថ្ងៃពុទ្ធហើយនៅឥឡូវនេះថ្ងៃបុណ្យថ្ងៃនិយាយពីសាសនាដល់ចុងស្អែកហ្នឹងនៅរឿងសុខភាពហ្នឹងប្រហែលជាតហ្នឹងទៀតក៏មិនដឹងទេតាមមើលតាមប្រធានបទដែលអ៊ំឃើញទេណាប៉ុន្តែឥឡូវយើងនិយាយអាម៉ោងនេះម៉ោងទី2យើងបន្តទៅទៀតថាជនភៀសខ្លួនខ្មែរយើងក្រោយពេលបានរំដោះរឿងរ៉ាវដែលយើងថាបានរំដោះហើយកងទ័ពវៀតណាមដែលមានសម្ដេចហេងសំរិនសម្ដេចជាស៊ីមសម្ដេចហ៊ុនសែនប៉ែនសវណ្ណនឹងចូលមកហើយយើងអរគុណណាហ្នឹងអ៊ំនិយាយទៀតចឹងគឺថាយើងពួកយើងជាអ្នកស្រុកធម្មតាយើងអត់ដឹងអីទេយើងដឹងតែពីថាណែពងរត់ពួនរត់អីណែកងទ័ពខ្មែរក៏ហោមវាបដើយើងវាចម្រុតយើងទៅជាមួយគ្នាអីនឹងហើយទៅដល់យើងកិច្ចផុតបានអ្នកខ្លះបានរួចខ្លួនពាក់កដាលទីអីចឹងយើងភ័យសស្លន់សស្លោភ្នែកពីព្រោះយើងតែកិច្ចខ្លួនចឹងយើងដឹងថាតកាលណាវាឃើញគឺច្បាស់ជាវានឹងសម្លាប់ចោលនៅកន្លែងនឹងភ្លាមៗតែម្ដងអានឹងជារឿងពិតណាស់ដោយហេតុនេះរហូតដល់ទៅការក្រាបលុតក្រាបនៅក្នុងណែរណ្ដៅណែនៅក្នុងរណ្ដៅខាប់បែករណ្ដៅស្នាមភ្លុះស្អីផ្សេងផ្សេងនឹងហើយឮសូររត់ក្រោះណែសំនេរនឹងល្អណាអ៊ំចូលចិត្តឮសូរងើតងើតរត់ក្រោះនឹងក៏លួចមើលទៅឃើញរត់ក្រោះជួននឹងយើងភ័យម្ដងទៀតយើងភ័យម៉េចពីព្រោះណែយើងនៅជាមួយប៉ុលពតយើងអត់មានដឹងអីសោះគ្រាន់តែដឹងថាណែប៉ុលពតវាយជាមួយយួនយើងដឹងតែប៉ុណ្ណឹងឥឡូវនឹងយួនមកហើយនឹងប្រហែលជាអានេះត្រូវអាកយើងទៀតភ័យអត់ហ៊ានងើបទេតែមកតាគេប្រើអ្នកបកប្រែណែស្អីរត់ក្រោះយួននឹងឯងហៅថាឲ្យចេញមកកុំខ្លាចអីណាចឹងនឹងបានចេញទៅនឹងគេជួយឲ្យស្អីស៊ីគេឲ្យអីចឹងហើយដល់ចឹងទៅទើបអសប្បាយថារួចខ្លួនហើយបងប្អូនគិតមើលរួចខ្លួនហើយរួចខ្លួនហើយនឹងលែងទុកចិត្តហើយស្រុកនឹងលែងទុកចិត្តហើយទឹកដីនឹងបងប្អូនជាទីគោរពអ្នកដែលរត់ចេញមកមានអំនេះជាដើមអីហ្នឹងណែកុំព្រួយកុំខ្លាចកុំរអានៅពាក្យដែលគេចោទថាយើងរត់ចោលស្រុកនោះអ្នកណាក៏ចង់រត់ចោលស្រុកដែរបងប្អូនកងទ័ពជាច្រើនដែលហៅថាស្នេហាជាតិហ្នឹងគឺគាត់ក៏ចង់រត់ចោលស្រុកដែរបើមិនជាក៏រត់បាននេះជាការពិតនេះជាការពិតបងប្អូនជាទីគោរពណាម្ល៉េះហើយនឹងណែមិនបាច់ចាំធ្វើអឺរេដូចអ៊ំចាំណែស្អីលូឡៃស្រេងនឹងលូឡៃស្រេងនឹងអ៊ំចាំច្បាស់ណានៅឆ្នាំ1993ហើយក៏92ដែរតែពេលគាត់ទឹកចូលទៅវិញនឹងគាត់ចោតប្រកាន់ថាពួកខ្មែរដែលចូលស្រុកនោះគឺសត្វតែក្បត់ជាតិណែម៉ែចូលស្រុកមុនណាម៉ែចូលស្រុកមុនឲ្យទៅរស៊ីនឹងឯងគឺណែធ្វើនៅអំពើដែលមិនបានចូលរួមរណសេរជាមួយនឹងគាត់ឯណាចឹងណាអានឹងអ៊ំចាំអានឹងគាត់ក្តៅក្រហាយអានឹងគាត់និយាយអានឹងច្បាស់លាស់ណាអ៊ំស្គាល់រឿងហ្នឹងប៉ុន្តែក្រោយមកគាត់ចូលទៅភ្នំពេញបានថាបានតន្តិចហ្នឹងគាត់ក៏ចាប់ដើមមានសម្បុកសម្បត្តិជាច្រើនណាស់ដែរបងគាត់ deal ពពកដែលចូលមុននឹងថាវារកស៊ីដោយមិនដោយរកស៊ីជាមួយនឹងរដ្ឋាភិបាលភ្នំពេញណាដល់ពេលគាត់ចូលទៅនឹងគាត់ក៏ជាមួយនឹងរដ្ឋាភិបាលភ្នំពេញអើដល់ស្រាប់ហើយណាគាត់ធ្វើអីខ្លះនឹងហើយក្រោយមកនឹងគាត់ក៏មានបានយ៉ាងទៅអើអានឹងជារឿងរបស់គាត់ណាអ៊ំនិយាយនេះនិយាយពីរឿងថាណាហេតុអីថាយើងត្រូវរត់នោះដើម្បីគូបសំអានឹងទៅបង្ហាញថារាជជាច្រើន
อจัดนังแดนใดขมาหายบ้านจะเกี่ยรถเต่าเล็กเนาะหายได้บ้านจะถ่ายเต่าเล็กไม่ก็มันเต่าเก่าพวกเต่าเก่านั่งเวียกห้ามวิคอมมิวนิสต์เนี่ยแค่ได้ยืนสกอร์ได้ดาวแล้วยืนถ่ายแรงเชื่อไอ้เตี้ยได้ยืนก็รถเต่าเล็กจะหายได้บ้านจะเต่าเล็กไปพวกอ่านนังโลกเสรีเต่าไทยนั่งเวียโลกเสรีเวียโนโลกเสรีเวียโนเมียนรบบังโลกเสรีบ้านไปยืนรถเต่าเล็กโอเคอันนี้ยัยเอาไปชุบบ้านนะมวยโลกคอมมิวนิสต์มวยโลกเสรีนะโลกเสรีดายืงเจนะตั้งปีชนามปอนผมบุญร้อยหกสับเจโลกเสรีโลตัลเต่านะโลตัลเต่านะจัดสับให้ดอลจัดสับพรำเจโลกเสรีเตี้ยได้แต่ดอลนะจัดสับผมบุญนั่งทาวีชแกบัมราอเมริกันนะสัตว์ปอบปุ๋ยได้โคเข้าสำลับเหมือนนึกทั่วสังเกตไอ้นาจังต้องก็ปันในทีมพอต้องอาจจะบ่นนึงยื่นรถโรคโรคสไลปีพอที่ผมพอต้องโรคสไลนึงมาหันอ้อยเคยทาจีแดนใดในศกสไลเพียบหายโรคซีเมียนอย่างเซ็ตนะก็โดยทาเมียนไอซีอย่างได้ไปยืมอัดไอซีดอลรถเต่านึงรัฐบาลไทยที่เฮียนไทยบางปนน่ะอัดเมนกิดปีเรื่องท่าปะบูลเนี่ยน่ะปุตศาสนาปะบูลวัดปุตศาสนาลูกซองไทยไอ้น่ะนั่งเองดำไปเรียเรยอังเกเรียเรยอังเกียลุยดำไปเหียบจำใบตึกติงกอติงเอยมอ้อยขมายืนสีได้อัดเด้ไทยเลียนละครมาดองติดคือดักเต้าตำเละเจ้าพนมดังไรดำใบทั่วอ้อยพฤติการนั่งเวียบจุกหลังอ้อยอันตรายจิตนั่งไอ้ไปหยับไปหยาลปีโป้ตรายไทยนั่งเคยได้เอ๋บ่ฉอนนะยืงอัดเมียนยืงอัดเมียนจังขาดเลยจำโป้นั่งไอ้นั่นจังตะเกิดเธอพฤติการนั่งดำใบอ้อยอันตรายจิตได้เจี๊ยบปุ๊บปุ๊บคริสเตียนนะอะไรอมเย่นั่งปังหันใช่ป่ะบ่าวนะไทยอร่อยสีเต้พุทธศาสนาไทยก็มันอร่อยสีเวียนเมียนเนี่ยไอ้กระบอกกลงกิจช่วยมือช่วยไอ้จังแม่นั่นนั่งก็พันแท้จังเย่ท่าเกิดดักตะเละจอลจังเท้าปู่ผู้อันตรายจิตปู่ผู้อเมริกันปัญญาปัญญารถเต้าองค์บากาไทยโอเคกรมเธอจังเนี่ยขยมเนี่ยช้ำสมอ้อยไหนอ้อยอ้อยเนี่ยสมแต่ได้นั่งแนวคางไหนสมอ้อยเนี่ยอ้อยจนเพียกล้วนนั่งเดาสั้นช้ำหนึ่งจังเรียบช้ำไอ้วันต่างอ้อยไหนช้ำเนี่ยยองกอจ้วยไหนเนี่ยกดโกงมองรอบลุยกดขบาร์มาขบาร์ประมาณกดลุยอ่ะเกย์ไทยก็เกย์ชุบจะนมดองไรเตี๋ยเต้าเกชบดักน่ะน่ะจนเพียกล้วนจะจับนมดองไรยังเกดักจนเพียกล้วนจะจับนมดองไรยังบ้าปนเบยงท่าเกรุ่งแต่ละพนมดองไรมาดองตะโบงนึงเวียประตูพอตาจ่อนมดองไรก็ได้บุญละครับมินเอาครับตีกันไรมันลังบ้าปนจ่อเต้านึงเวียประตูดังเวียงอบนกงอบแสนงอบเราจึงพนมดองไรได้ยังจอกปีนังมาเป็นยังไงบาปอุ่นครอบเท่าพนมพระวิหารดังไงโอเคโอ้พนมดองไรอมหาวพนมดองไรนั่งเจียภูมิศาสเวงเนี่ยพนมจูพนมดองไรนี่เจียภูมิศาสเวงเจียภูมิศาสตึกใดระเวียงยืงขมายกันดาลให้ในไทยก็ขมายขังเลือหนึ่งของเนี่ยนั่งกับบรรดาคือจำนวนนั่งคือพนมประสาทพระวิหารนั่งแต่ดาวบาปอุ่นจังเยธาเปิดทะเลเต่านั้นเปิดจ่อเต่านั้นจอนมีนงวบหายเบิร์นจังเต่าก็ถ้าโอ้มาเนี่ยวินมีนมีนก็บ่อยเต่าเทียดชกบ่อยเต่าเทียดอันนั้นเต่ายืนท่าวีโนเมียนสะไซสะโซบนปันแต่อันจังนะบาปนเวลาพิชงกับเพลิงฮะบาปนเวลาพิชงกับเพลิงรุ่งอ่อยจ่อนั้นนะรุ่งอ่อยเต่านะมันได้ท่าไทยแดดอุดอ่างอัมปีปุตศาสนานะอุดอ่างปีปุตศาสนานะหายขมายคลาหนึ่งเฮียนเยียดเตี้ยท่าเมื่อเต้าปุตศาสนาไทยเกี่ยขวัญบาจึงยืงไอ้นั่นจำนวนนึงใจมอยย่อยอมตายเมียท่า
បងប្អូនឃើញស្រទាប់ក្រៅទេបងប្អូនអត់ស្គាល់សង្គមថៃអំស្គាល់សង្គមថៃគួរសមហើយដល់ពេលអំប្រតិបត្តិពុទ្ធសាសនាមមតមទៅអំស្គាល់នៅក្លុកកលៀតពុទ្ធសាសនាថៃនឹងក៏សម្បើមណាស់ដែរដោយហេតុនេះអំហ៊ាននិយាយហ៊ានអាងនឹងច្រើនណាអូខេគេអត់បិឈប់បញ្ជូនទៅទេងាប់ក៏ងាប់ទៅពីព្រោះមិនមែនម៉ែវាណាអានឹងគឺសត្វថៃនឹងវាធ្វើអញ្ចឹងក៏ប៉ុន្តែសុំជំរាបបញ្ជាក់ផងដែរថាជនជាតិថៃមែនតែនតមងនឹងមិនដឹងជាប្រមាណភាគរយទេគេគិតគេអាណិតគេមានអានឹងជាគេមនុស្សជាមានធម៌ចុកអត់សង្គ្រាមមនុស្សមានធម៌គាត់ច្រើនជាងបងប្អូនតែស្រុកតែមានសង្គ្រាមហើយមនុស្សអត់ធម៌កាន់តែខ្លាំងក៏ប៉ុន្តែតែចង់និយាយនៅប្រទេសថៃនឹងពួកគេមានធម៌ហ្នឹងឯងជាច្រើនយើងអត់ដឹងភាគរយប្រមាណទេប៉ុន្តែអំពើដែលគេធ្វើនេះពួកទាហានទាហានថៃដែលមាននីការជាតិនិយមតាំងពីណាពីណៃមកហ៊ានថៃនឹងគឺគេដើរនយោបាយមួយផ្សេងអញ្ចឹងតែមកអត់មានមើលយើងទេក៏ប៉ុន្តែអាភិបទុយគ្នាទៅនឹងទាហានថៃដែលរុញឲ្យជនភៀសខ្លួនខ្មែរយើងទៅងាប់នៅប្រាសាទព្រះវិហារហ្នឹងហើយនឹងពពួកគ្រីស្ទៀនអន្តរជាតិស្ថាប័នសមាគមគ្រីស្ទៀនអន្តរជាតិដែលជាអ្នកកាន់គ្រឹះសាសនាដែលដើរទៅជួយសម្រាលទុក្ខមនុស្សលោកនៅពាសពេញពិភពលោកនឹងដំណើរបេសកកម្មរបស់គ្រីស្ទៀននឹងគេធ្វើក្នុងនាមបម្រើព្រះដោយព្រះបញ្ជាឲ្យគេណែចេះមេត្តាករុណាអាណិតអាសូរថែរក្សាមនុស្សផងគ្នាគេដើរតាមនឹងគេដើរតាមព្រះរបស់គេនឹងណាដល់អញ្ចឹងបានអមបង្ហាញហើយបង្ហាញទៀតថាជាទីគោរពជាទីគោរពជាទីគោរពមកទល់ពេលនេះមានតែបពុគ្រីស្ទៀននឹងទេបពុអ៊ីស្លាមគេជួយប្រទេសដែលកាន់សាសនាអ៊ីស្លាមប៉ុន្តែគាត់តិចតួចដែរបងប្អូនទោះបីយើងឃើញបីថាគេមានសម្បើមឯណាអញ្ចឹងក៏ប៉ុន្តែអត់ទេគឺអត់ហាពពួកចិនពពួករុស្ស៊ីពីរអ្នកនឹងឯងដែលទៅជួយអាណាបងប្អូនដែលទៅជួយអាណាវាមានតែជួយជំនួយដល់អ្នកដឹកនាំប្រទេសនឹងឯងចង់ណែយកទៅអីទៅទៅប៉ុណ្ណឹងដើម្បីយកនយោបាយឲ្យនៅខាងវាតែប៉ុណ្ណឹងទេអត់មានដែលរឿងមនុស្សធម៌មនុស្សធម៌អីទេអត់មានទេមានតែពួកគ្រីស្ទៀននឹងអូខេទាំងអស់លោកខាងលិចនឹងគ្រីស្ទៀននឹងអូខេហើយពីនឹងទៅគេក៏សង់តូបសង់ណែផ្ទះសង់សំបែងទៅជាជំរំនឹងច្រើនឡើងកាន់តែច្រើនឡើងច្រើនឡើងបង្កើតឲ្យទៅជាណែណែគេចិញ្ចឹមគេបើកលុយណែជាច្រើនទៅថៃនឹងក៏ទៅហ៊ានថៃនឹងក៏សបោសបាយណែបានចំណេញពីអានឹងខ្លះអ៊ំមិនដឹងថាគេដកប្រមាណទេណាក៏ប៉ុន្តែជន់វាខ្លួនខ្មែរល្បីវារឿងណាណែដែលគេចែកអង្គរឲ្យហើយនឹងផ្លាធូនឹងឯងណែយ៉ាងណាក៏ដោយក៏វាខាន់បើជាងនៅជាមួយអាសាសឯងប៉ុលពតដល់ធានដែលបបួលគ្នាបោកខ្មែរយើងថារណសេរំដោះជាតិរំដោះពីស្អីទៅស្អីបងប្អូនជាទីគោរពឃើញទេអំបង្ហាញអំពីណែអ៊ីស្លាមនិយមមិនមែនអ្នកកាន់សាសនាអ៊ីស្លាមទាំងអស់ទេណាអ៊ីស្លាមពពួកអ៊ីស្លាមនិយមហើយនឹងពពួកកុម្មុយនីស្តដូចគ្នាប៉ុណ្ណាអានឹងនិយាយអំពីរឿងជនភៀសខ្លួនខ្មែរពាក់ព័ន្ធទៅនឹងពុទ្ធសាសនាថៃអំយាយជាញយជាញយណាអានឹងអំយាយមកជាញយហើយមិត្តភក្តិថៃដែលអំស្គាល់មួយចំនួនណាបងប្អូនរួមទាំងណែរួមទាំងខុននងដែលកាលណែរ៉ាឌីយ៉ូអំបើកតំបងនឹងណែអំដាក់ឲ្យណែថៃជនជាតិថៃគ្រប់គ្រងនៅស្រុកខ្មែរយូរហើយនឹងហើយណែប្រពន្ធគាត់ខ្មែរនឹងឯងគ្រប់គ្រងនឹងខុននងនឹងឯងគាត់មាននិស័យមាននិន្នាការល្អណាស់ចំពោះនិស្សិតរបស់ថៃណាស្របនៅអាមេរិកអីចឹងណែគាត់
ớt đăng to tại sao chỉ chân chết thay chỉ ban nhiều quan môi kia đã có ban trái có ớt đăng to tại sao nấu bát tê ca để thay đặc biệt từ chạ chào đặc chân phía luôn cái mai giờ từ chạ chào nè oi slap năng biết to là lô hàng lấy tàu xong ông vợ co hỡi chân lùi oi không ca chân chậm chân phía luôn cái mai nè khá ớt đăng cái sao mà nó than thay chân chậm men đê bằng phốt men đê bốp cứ Christian đã chính chăm đăng rất tháp bị ba àm rết những chuôi nó bà ca vậy môi bà nắng hay cả bàn tay lùi ruộng khi nha tàu nâng cứ bộ bộ Christian đã trông ở nâng anh khlang khla bằng phật bộ rất tháp bị ba àm rết thầm mong nâng về bẹp bọn tàu nâng rương chuôi riêng chăm ở nâng hai nâng rút chăm dốc chân phía khuôn ปีจนเพียครวนขมายวนเลียวนึงปีไทยนึงลาบอกอับริพองรวมคเนียเต้านะบางอ่นยวนเลียวขมายบกคเนียเต้านึงจอบใบเลียนเชียงเนี่ยบอกนอสกเนี่ยขมายเยอะติเชียงติเชียงเลียวตัวเตียนอมตำดังนะยวนเชียงปีเลียนเนี่ยบางอ่นนะเดี๋ยวมาเอาหนึ่งเฮ้ยนอเป้ได้อับริกิยกปวดนะจนเพียครูนขมายวนเลียวนังไอหมอกสกอเมริกนะเกออดเมียนสัวท่านในการศาสนาไอเดบอกผมหายก็อดเมียนกาเรอเอิงตอนแต่สักเกณฑ์นี่ยงเชื่อท่าปู่ขมายวนเลียวนังไอคือเจ้าปู่ปวดอาการปวดศาสนาเกดังจังเกเลยจังก็ปัญแต่ขนมสันดานเนี่ยจัดขนมนี่ใส่ดอกบ๊อบจนจิตอเมริกันสงคาบอเตอเมริกันเกออาดมีนยกอ่ะนั่งยกมาคิดจะโกลเถอะบางคนอาดมีนเถอะให้พวกคริสเตียนได้ต้องจำนะเกออาดมีนยกอ่ะนั่งมาจะโกลเถอะทำได้เกี่ยคำพึงสับสายก็ปัญแต่เกออาดมีนบอกคำถ้าเบอร์เนี่ยไอ้โจคริสเตียนเนาะบันอ้อยซีเนี่ยไอ้โจคริสเตียนเนาะบันอ้อยเนี่ยบักนี่เอาไอ้น้าอาดมีนเถอะธรรมดาเด้นะได้โจคริสเตียนเกเวียนสไอตะเตียนเวียนบ้านเรียนโซดไอ้นะบ่าเนี่ยได้อัดโจลูกก็เกบ้านเรียนโซดได้ก็บ่แต่อมอดดังให้นาการจะนอนนึ่งพออมอดมีน้องนึงชมรมนึงแหน่ออยดังนึงได้นึงมันดังที่ทางคริสเตียนเกบ้านไอ้คลาปันอมชื่อถ้าอาการเอิงนึงเวียบ่มีภายจะติดตัวให้ภายจะอัดมีพองก็มันดังอมจังใหญ่จังปีสภาพข้อគ្នារបស់សង្គមរបស់សង្គមដែលកាន់គ្រិស្តសាសនាហើយនឹងសង្គមដែលកាន់ពុទ្ធសាសនាសង្គមដែលកាន់ពុទ្ធសាសនាដែលអំបាននិយាយថាអាគលការទ្រឹស្ដីដែលគេជឿអំជឿថាគេជឿខុសណាគេជឿថាធ្វើបុណ្យទៅបានបុណ្យចេះចុះនឹងឯងវាបានបណ្ដាលឲ្យបានបណ្ដាលឲ្យអ្នកដែលកាន់ពុទ្ធសាសនានឹងច្រើនតែគិតទៅពីរឿងធ្វើបុណ្យនឹងសម្រាប់អញទៅថ្ងៃមុខតែហ្មងធ្វើបុណ្យនឹងសម្រាប់អញដែលអំតែងតែនិយាយលេងថាដូចជាថាឲ្យព្រះនឹងយកអាខ្លួនធ្វើបុណ្យនឹងឲ្យកត់បញ្ជីនឹងឲ្យផងអានឹងបោះខ្ញុំបោះខ្ញុំណាព្រះជាម្ចាស់បោះអានឹងបោះខ្ញុំខ្ញុំធ្វើណាអានឹងខ្ញុំធ្វើខ្ញុំចូលខ្ញុំសង់ពិហារនេះប៉ុណ្ណេះខ្ញុំសង់ណែកុដិនេះប៉ុណ្ណោះហើយខ្ញុំធ្វើបុណ្យណែចែកកយប៉ុណ្ណេះបានប៉ុណ្ណេះអីណាអានឹងទុកឲ្យខ្ញុំផងពួកដល់ពេលខ្ញុំងាប់ទៅនឹងណែខ្ញុំទៅដល់ខ្ញុំទាហ្នឹងអំជីរបស់ខ្ញុំណាអានឹងខ្លាយទៅជាធ្វើបុណ្យនឹងដើម្បីអាត្មាអញខ្លាយទៅជាការធ្វើបុណ្យនឹងគឺជាកំណាញ់ទៅវិញទេមិនមែនសទ្ធាទេបងប្អូនឃើញអានឹងខុសគ្នាទេដល់អញ្ចឹងបានជាប្រហែលជាអញ្ចឹងបានជាអវបធរនោះវាខុសគ្នានឹងនៅត្រង់ថាគ្រឹះសាសនាគេបង្ហាញអំពីអានឹងគេបង្ហាញគេបង្ហាញអំពីបញ្ជារបស់ព្រះដែលធ្វើការណែធ្វើទៀនធ្វើអីនឹងឯងចេញទៅក្រៅដើម្បីអ្នកភូមិផងរបស់ជាមួយឬក៏ដល់មនុស្សលោកដែលជាដល់មនុស្សលោកដែលជាសត្វព្រះអតិទេពបានបង្កើតមកឃើញអានឹងខុសគ្នាទេបងប្អូនឃើញអានឹងខុសគ្នាដល់អញ្ចឹងបានជាមូលនិធិរបស់គ្រីស្ទាន
អ៊ំមិនដឹងថាទាំងអស់ឬក៏មិនទាំងអស់ទេក៏ប៉ុន្តែជាច្រើនមូលលទ្ធិរបស់គ្រីស្ទានហ្នឹងគឺអត់ដែលមានអារឿងរើសអើងថាអ្នកឯងកាន់សាសនាអីទេអត់មានទេគឺគេខំប្រឹងធ្វើអញ្ចឹងដើម្បីបង្ហាញអំពីទឹកចិត្តរបស់គេដែលជាអ្នកគោរពជឿទៅលើព្រះគ្រីស្ទដែលដឹកនាំគេឲ្យធ្វើអីធ្វើអីនៅក្នុងលោកកៃនេះនឹងភាពខុសគ្នាទាំងពីរនឹងឯងខ្លាំងខ្លាណាស់បងប្អូនអឺដល់និយាយអញ្ចឹងអ៊ំនឹកឃើញទៅដល់អ្នកព័ត៌មាន2 3ថ្ងៃនឹងព័ត៌មានខ្លាំងខ្លាណាស់មួយលើកទី1អ៊ំនិយាយពីរឿងព័ត៌មានកំជ្រួចណែពី Gaza Strip នឹងឯងបាញ់ចូលអ៊ីស្រាអែលទាំងថ្ងៃបុណ្យណែកំណត់ព្រះគ្រីស្ទនឹងចំណែកអឺនៅប្រទេសណែបូគីណាហ្វាសូនឹងឯងនៅខាងក្រោមប្រទេសម៉ាលីប្រទេសម៉ាលីនឹងនៅប៉ែកអឺនៅប៉ែកខាងលិចរបស់ទ្វីបអាហ្វ្រិកដែលមានកងទ័ពបារាំងកំពុងតែទៅជួយច្បាំងទៅនឹងពពួកភេរវកមិនមែនឧទាមទេអ៊ំហៅថាពពួកភេរវកអ៊ីស្លាមនិយមបងប្អូនដឹងស្រាប់ហើយនៅប្រទេសអាល់ហ្សេរីប្រទេសណៃនីហ្សេរីយ៉ាគឺណៃជេរីណៃជេណៃជេណៃជេរីហើយមួយទៀតណៃជេហើយនឹងម៉ាលីគឺសុទ្ធតែសម្បូរទៅដោយពពួកអ៊ីស្លាមនិយមសកម្មភាពរបស់កងទ័ពគេហៅថាកងទ័ពជីហាឌីសណែជីហាឌីសជីហាឌីសនឹងគឺគេនិយាយអំពីការប្រយុទ្ធណែប្រយុទ្ធដើម្បីផ្សព្វផ្សាយណែសាសនារបស់ណែព្រះមហាម៉ាត់នឹងតាមពិតណែការបកប្រែមួយទៀតជីហាឌីសនឹងគេនិយាយអំពីរឿងការប្រយុទ្ធនៅក្នុងខ្លួនរបស់យើងដើម្បីសម្អាតភាវៈបិសាចនឹងឯងជំរុះនៅភាវៈបិសាចនៅក្នុងខ្លួនរបស់យើងទេក៏ប៉ុន្តែគេក៏អាចបកប្រែមួយទៀតថាគឺជាសកម្មភាពនៃការប្រយុទ្ធរបស់សកម្មជនអ៊ីស្លាមដើម្បីផ្សព្វផ្សាយសាសនាអ៊ីស្លាមគឺជាកងទ័ពព្រះមួយទៀតគេហៅថាជីហាឌីសអូខេពពួកជីហាឌីសនឹងឯងគឺជាអ៊ីស្លាមនិយមអ៊ីស្លាមនិយមនៅក្នុងតំបន់ប្រទេសជាច្រើននៅប្រទេសអាហ្វ្រិកនឹងឯងដោយសារតែកាលចំនួនអ៊ីស្លាមដ៏រុងរឿងនឹងឯងមកជួបែកខាងជើងរបស់អាហ្វ្រិកទាំងអស់នោះគឺសុទ្ធតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់សាសនាអ៊ីស្លាមដែលគេវាយនឹងឯងហើយតំបន់អស់នោះគឺសុទ្ធតែជាតំបន់អតីតចក្រភពរ៉ូម៉ង់ផងដែរខ្សែនឹងវាដើរដូចគ្នាដែរណែអ៊ីស្លាមឡើងមកនឹងគេក៏វាយយកអានឹងពីដៃរបស់រ៉ូម៉ង់ទៅទូទាំងអស់ហ្នឹងហើយតំបន់អស់ហ្នឹងអ៊ីស្លាមក៏បានរីកសាយភាយពីខាងជើងណែប៉ែកខាងជើងរបស់ទ្វីបអាហ្វ្រិកហ្នឹងមកដល់ប៉ែកខាងកើតហើយនឹងប៉ែកកណ្ដាលប្រទេសម៉ាលីហ្នឹងនៅនឹងហើយបូគីណាហ្វាសូហ្នឹងក៏ចឹងដែរនៅខាងក្រោមម៉ាលីហ្នឹងដោយសារតែព័ត៌មានម្សិលមិញនឹងឯងពពួកជីហាឌីសណែអ៊ីស្លាមនិយមនឹងឯងបានវាយប្រហារទៅលើណែភូមិមួយនឹងឯងអ្នកស្រុកដែលមានទាហានផងទាហាននៅការពារប៉ុស្តិ៍ទាហានការពារនឹងផងក៏ប៉ុន្តែសម្លាប់អ្នកស្រុកអស់31អ្នកណែសម្រាប់មួយវាតិចពេកលែងជាព័ត៌មានហើយឥឡូវនេះនៅលើពិភពលោកដែលអមយេនោះណាឥឡូវអា31នេះជាព័ត៌មានអមលើកអានឹងដើម្បីបង្ហាញអំពីភាពខុសគ្នារបស់សាសនានៅលើពិភពលោកចប់ថ្ងៃនេះដើររបៀបម៉េចនឹងឯងអពពួកជីហាឌីសគឺអ៊ីស្លាមនិយមនឹងឯងបានវាយប្រហារទៅលើស្រុកនឹងហុចដូចគ្នាទៅនឹងកងទ័ពខ្មែរក្រហមដែលកាលនោះឯងអ្នកស្រុកមួយចំនួនគេជឿថាកងទ័ពរណសេរំដោះកងទ័ពរណសេរំដោះណែបងប្អូនកាលជំនាន់ខ្មែរក្រហមនៅឆ្នាំ70ទៅ75ដែលគេវាយប្រហារណែរហូតដល់គេបានឈ្នះទៅលើកងទ័ពរបស់លន់ណុលនឹងឯងគេវាយចូលទៅស្រុកណាហើយណាបងប្អូនតែគេវាយចូលទៅស្រុកណាហើយហ្នឹងគឺគេអត់មានរឿងទាហានឬក៏ស៊ីវិលទេអត់មានទេពីព្រោះ
ក្រោយពេលស្ទើរតែគ្រប់កន្លែងក្រោយពេលដែលកងទ័ពខ្មែរក្រហមគេវាយចូលទៅស្រុកណាមួយចឹងហើយប្រទីយណាមួយចឹងហើយពេលវាចាញ់វិញបងប្អូនពេលវាចាញ់មិញហ្នឹងឯងអានេះអ៊ំឃើញច្បាស់នឹងភ្នែកពីព្រោះអ៊ំណែមានបទពិសោធន៍ជាមួយនឹងឯងផ្ទាល់ចឹងបងបានអ៊ំដឹងហ្នឹងគឺថាពេលដែលវាចាញ់ទៅវិញវាច្រើនតែចូលវាយពេលយប់ពេលយប់យកទៅពេលដល់ពេលចិត្តភ្លឺអីចឹងណាវាយទៅប្រហែលម៉ោងចឹងទៅពេលវាចាញ់ទៅវិញហ្នឹងគឺថាពេលភ្លឺចិត្តស្រាលស្រាលហ្នឹងវាដកថយទៅវិញហើយបើសិនជាវាយយកនឹងអត់បានទេបងវាដកថយទៅវិញដល់ពេលវាដកថយទៅវិញពេលភ្លឺមកទើបយើងញាក់សាច់ថាព្រះម្ចាស់ថ្លៃអាក្របបែកដែលវាគប់នៅចោលរនីលរណោលពីទាំងដីនឹងឯងដូចសំជូកចឹងបងប្អូនបងប្អូនអ្នកដែលមានបទពិសោធន៍ហ្នឹងដឹងហើយអ៊ំនិយាយពីស្អីអាហ្នឹងគឺជាក្របបែកណែដែលរៀបចំផ្គុំឡើងតាមអាហ្នឹងបែបតាមកងទ័ពកុម្មុយនីស្តចិនណែអាហ្នឹងណែគេរុំនឹងណែគេរុំនឹងណែដូចជាកណាត់ផ្លាស្ទិកដូចយ៉ាងហើយណាហើយវាមានប៉ុយគេដុតអីចឹងណាក៏ប៉ុន្តែវាដុតបែបធ្វើនឹងវាមិនល្អមិនដឹងទេបានជាវាសល់ដោយថាដុតហើយវាអត់ផ្ទុះជាច្រើនបងប្អូនជាច្រើនមែនតើណានិយាយពីកោឡាយើងអត់ដឹងទៅពេលដែលនៅយប់នោះយើងអត់ដឹងថាយើងដែលដើរទាត់អានឹងផងក៏អត់ដឹងទេបើដល់ពេលភ្លឺមកបាត់ដឹងងាប់អានោះសត្វក្របបែកនឹងបងប្អូនហើយនៅក្នុងត្រង់សេជាច្រើនដែលអត់ផ្ទុះនឹងឯងក៏អាក្របនឹងហើយអាត្រង់សេខ្លះដែលផ្ទុះនឹងឯងគឺត្រូវងាប់មកត្រង់សេងាប់អស់ចឹងទៅខ្ញុំចង់និយាយថាហេតុអីក៏ត្រង់សេបងប្អូនដឹងស្រាប់ហើយពីព្រោះកាលណាទីហ៊ានយើងនៅខាងលើយើងបាញ់គ្នាតតាំងជាមួយនឹងអាបិសាចសាមានហ្នឹងអញ្ចឹងមិនអញ្ចឹងហ៎ហើយណែអនិច្ចាណាបងប្អូនកងតបខ្មែរក្រហមជាច្រើននឹងឯងគ្នាមិនមែនអាក្រក់ទេក៏ប៉ុន្តែគ្នាវាយទៅតាមនិន្នាការដែលគ្នាជឿទៅលើការឃោសនាបោកបញ្ឆោតរបស់កុម្មុយនីស្តនឹងឯងដែលលាងខួរក្បាលគ្នានេះធ្វើអញ្ចឹងហូចអាពួកអតូចតាចគ្នាអត់ដឹងអីទេគ្នាគ្រាន់ទទួលបានអាអញ្ចឹងប៉ុន្តែអ៊ំចង់និយាយថាពេលវាចូលទៅវាយកន្លែងណាមួយហើយនៅស្រុកខ្មែរយើងមិនអញ្ចឹងនៅក្នុងត្រង់សិបកាលណាគេវាយគ្នាហើយគេវាយគ្នាគឺប្រុសដែលកាន់អាវុធនឹងគេនៅខាងលើគេអត់ចូលត្រង់សេទេមិនអញ្ចឹងតែកាលណាចូលត្រង់សេគឺច្រើនតែស្រីហើយនឹងក្មេងមិនអញ្ចឹងអានេះយើងយល់ដូចគ្នាហើយណាអូខេស្រីក្មេងក៏ប៉ុន្តែត្រង់សេណាក៏ដែរក៏វាគប់ក្របបែកចូលដែរបងប្អូនគិតមើលមិនធ្វើការវាយប្រហារដើម្បីរំលាយពូជសាសន៍មិនធ្វើវាយប្រហារដើម្បីរំលាយពូជសាសន៍បងប្អូនឃើញទេណាគឺថាដាក់បោះក្របបែកគេហៅថាបោះក្របបែកបោះឬអមែនបោះនឹងយើងហៅថាបោះដូចសំអញ្ចឹងបោះដុតបោះនៅទៅត្រង់សេអញ្ចឹងទៅដុតទៅហើយដាក់កាលណាវាអត់ផ្ទុះអញ្ចឹងទៅត្រង់សេនឹងក៏ហេងទៅវាសល់អញ្ចឹងទៅព្រឹកឡើងនឹងឯងគ្នារួចរៀនមានជីវិតអញ្ចឹងទៅប៉ុន្តែត្រង់សេណាដែលផ្ទុះនឹងក៏ស្លាប់អលុតអលីអស់ជីវិតទៅទាំងអស់នឹងអំមកសរុបមកបញ្ចប់វិញនៅទីក្រុងយេរូសាឡឹមវិញដដែលនៅទីក្រុងយេរូសាឡឹមណែដោយសារតែយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលអ៊ីស្រាអែលគេវាយហើយគេបោះទីតាំងនៅកន្លែងថ្មីនឹងដើម្បីកុំឲ្យវាជិតដៃអាពពួកដេរិឆាននឹងដែលព្យាយាមសម្លាប់បំបត្តិពូជអ៊ីស្រាអែលនឹងឯងពេកនឹងឯង
គេត្រូវតែធ្វើអញ្ចឹងបងប្អូនពីព្រោះនេះคล้ายទៅជានយោបាយដែលចង់មិនចង់អ៊ីស្រាអែលត្រូវតែធ្វើអញ្ចឹងដើម្បីអាដើម្បីណែអាទីតាំងណែទីតាំងថ្មីនឹងគឺចង់និយាយថាដែនដីទាំងឡាយដែលអ៊ីស្រាអែលដណ្ដើមយកបានក្រៅថាអំពី Gaza Strip នៅជាប់នឹងទល់ដែនណែអេស៊ីបនឹងគឺគេឡើងកដាហ្នឹងកន្លែងអាហ្នឹងវាគេឲ្យទៅវិញណាប៉ុន្តែក្រៅពីហ្នឹងគេលែងឲ្យគេខំប្រឹងណែសង់សំណង់ផ្ទះសំបែងណែដែលឲ្យជនជាតិអ៊ីស្រាអែលដែលហ៊ានទៅនៅអាទៅមុខឡើងហ្នឹងគឺសិតតែដូចកងតបស្រួចនៅខាងមុខចឹងបងប្អូនហ្នឹងគេហៅថា The Settlement ហ្នឹងគឺអឺបោះទីតាំងលំនៅឋានថ្មីរបស់អ៊ីស្រាអែលនៅលើដែនដីដែលមិនមែនជាដែនដីដែលអង្គការសហប្រជាជាតិប្រគល់ឲ្យអ៊ីស្រាអែលបង្កើតប្រទេសពីដើមទីមកក្នុងឆ្នាំ1948អូខេគេបោះទីតាំងនឹងឯងគេហៅថា settlement អូខេដល់តាទីតាំងលំនៅឋានថ្មីរបស់អ៊ីស្រាអែលដែលវាទៅត្រង់ណានឹងឯងគេតែងតែបង្កើតសន្តិសុខហ្នឹងបង្កើតព្រំដែនសន្តិសុខដើម្បីបង្កើតព្រំដែនសន្តិសុខហ្នឹងគឺថាកន្លែងណាដែលជាតំបន់អ៊ីស្រាអែលគេទៅបោះទីតាំងថ្មីនឹងឯងគេត្រូវហាមឃាត់ចម្ងាយប្រមាណម៉ែត្រឬក៏ប្រមាណគីឡូអីចឹងទៅគឺអត់ឲ្យមានសត្វពាហនៈនឹងទៅស៊ីអីឬក៏អ្នកចិញ្ចឹមសត្វនឹងឯងទៅប្រើប្រាស់ដែនដីនឹងទៀតទេអានឹងដែលអ៊ំចង់និយាយមួយផងដែរនឹងគឺវាពាក់ព័ន្ធទៅនឹងពពួកអារ៉ាប់គេហៅថាពពួកកុលសម្ព័ន្ធពនេចរកុលសម្ព័ន្ធពនេចរBedouin នឹងឯងគឺសម្បូរនៅប្រទេសណែសាអូឌីបាទសម្បូរនៅខាងណែសាអូឌីជាច្រើនហើយបងប្អូនដឹងស្រាប់ប្រទេសសាអូឌីនៅណែនៅខាងក្រោមណែអ៊ីស្រាអែលនឹងឯងប្រទេសសាអូឌីពពួកកុលសម្ព័ន្ធ Bedouin នឹងឯងគឺជាពពួកពាណិជ្ជរអាមូលហេតដែលគេពាណិជ្ជរនឹងឯងពីព្រោះស្រុកពីដើមបងប្អូនពាណិជ្ជរនឹងស្រុកពីដើមទោះបីជានៅតំបន់ខាងជើងរបស់ចិនពពួកជាប់ជាមួយម៉ុងហ្គោលីចិននៅខាងជើងនឹងឯងពួកម៉ុងហ្គោលីអាស៊ីកណ្ដាលអីនោះគឺសុទ្ធតែជាពពួកពាណិជ្ជរបងប្អូនពាណិជ្ជរនឹងពីព្រោះគេខ្វៀលជៀមឬក៏ខ្វៀលគោហ្នឹងក៏ពាណិជ្ជដែរគេខ្វៀលជៀមខ្វៀលជាពិសេសជៀមនៅតំបន់អស់ហ្នឹងវាសម្បូរជៀមសម្បូរជៀមហ្នឹងគឺថាគេត្រូវធ្វើដំណើរពីកន្លែងគេត្រូវរើកន្លែងមួយទៅកន្លែងមួយទៀតជានិច្ចជាញយដងក្នុងមួយឆ្នាំហ្នឹងព្រោះដើម្បីទៅកន្លែងដីថ្មីស្មៅសម្បូរផលដើម្បីឲ្យសัตว์អ្នកជៀមរបស់គេនឹងស៊ីទៅចិញ្ចឹមទៅធំធាត់បានច្រើនពីព្រោះសេដ្ឋកិច្ចគ្រួសារនិងចំណូលគ្រួសារនឹងវាបានមកពីនឹងហើយពពួក Bedouin នឹងឯងគេធ្វើអញ្ចឹងពពួក Bedouin គេធ្វើអញ្ចឹងពពួក Bedouin នឹងឯងនៅប្រទេសអ៊ីស្រាអែលក៏គេធ្វើអញ្ចឹងពពួក Bedouin ដែលនៅតំបន់ដែលដែនដីដែលអ៊ីស្រាអែលកាន់កាប់ក្រោយពេលសង្គ្រាមនឹងក៏អញ្ចឹងដែរនៅតំបន់គេហៅថា West Bank នឹងក៏គេធ្វើអញ្ចឹងក៏ប៉ុន្តែកាលឯណាដែលអ៊ីស្រាអែលទៅបោះទីតាំងបង្កើតទីឋានលំនៅថ្មីរបស់ជនជាតិអ៊ីស្រាអែលហ្នឹងពពួកហ្នឹងគេត្រូវបញ្ឈប់ដល់បញ្ឈប់ចឹងពពួកហ្នឹងគេរស់ដោយសារអីបងប្អូនមកទល់ពេលនេះពពួកហ្នឹងនៅតែធ្វើដំណើរជីវិតជាពលនាចរអញ្ចឹងទៅដែរគេហៅថា nomad people okay ពពួកពលនាចរហ្នឹងដល់តាគេអ៊ីស្រាអែលគេស្ទាក់អញ្ចឹងពពួកនឹងត្រូវអត្តខាត់ខ្វះការងារធ្វើក៏ប៉ុន្តែត្រូវបានទទួលជំនួយបន្តិចតួចគ្រាន់តែរស់គ្រាន់តែមកល្មមទេមិនគ្នាវាដូចថាវាអាការចំណូលនឹងឯងវាលែងសម្បូរអីដូចពីមុនហើយក៏ប៉ុន្តែពេទ្យរបស់ពពួក
អ៊ីស្រាអែលពេទ្យរបស់ពពួកអ៊ីស្រាអែលគេហៅថាពេទ្យពនេចរមួយទៀតនឹងឯងដែលមានអាយុដល់1000ឆ្នាំហើយបងប្អូនពេទ្យនឹងឯងគឺជាពេទ្យដែលកសាងឡើងដោយកងការពារបរិជ្ជនាចក្ររបស់ Malta មកគេហៅថា The Knight The Malta Knight The Malta Knight នឹងឯងគឺជាកងរក្សាព្រះមហាក្សត្រណែសិតអេសរាជនខ្ពស់ណាកាលនឹងឯងគេបង្កើតអាពេទ្យនឹងឯងគឺដោយចំពោះគឺដើម្បីថែរក្សាពពួកជនក្រីក្រទាំងឡាយដែលពេទ្យនឹងឯងគឺជាពពួកគ្រីស្ទៀនបងប្អូនអំបញ្ជាក់អានឹងដើម្បីចង់បង្ហាញថាពពួកគ្រីស្ទៀនគឺជាអ្នកដែលធ្វើអានឹងឯងរាប់ពាន់ឆ្នាំមកហើយណែដើម្បីថែរក្សាដើម្បីថែរក្សាជួយដល់ពពួកកុលសម្ព័ន្ធពនេចរដែលមានប្រវត្តិកុលសម្ព័ន្ធពនេចរនឹងឯងដែលជាអ្នកបានឲ្យតំណែងបង្ហាញអំពីតារាសាស្ត្រពេលយប់ឡើងគេមើលតារាសាស្ត្រដែលជាអ្នកដែលបានឲ្យតំណែងថាអ្នកមានបុណ្យគឺព្រះគ្រីស្ទនឹងឯងមកកើតនៅសតវត្សទី1នៅដើមសតវត្សនោះអូខេពពួកនឹងឯងដែលហេតុនេះហើយពពួកពេទ្យពនេចរនឹងឯងក៏គេតាមពេទ្យនឹងឯងដូចសុខម៉ែឥឡូវក៏មានពេទ្យពនេចរនឹងគឺថាគេទៅមើលអ្នកក្រនឹងឯងនៅតាមផ្លូវតាមភូមិអីចឹងទៅបងបងប្អូនហើយអានឹងគេបង្ហាញថាមិនមែនជាពេទ្យថ្មីទេគឺជាពេទ្យនឹងនៅនឹងឯងតាំងពី1100ឆ្នាំមកហើយអូខេអស្ចារ្យណាស់អានឹងក៏បង្ហាញអំពីវប្បធម៌របស់គ្រីស្ទៀនមួយទៀតវប្បធម៌ល្អរបស់គ្រីស្ទៀនមួយទៀតដែលវាផ្ទុយទៅនឹងវប្បធម៌របស់អ៊ីស្លាមនិយមដែលគិតទៅពីរោគមធ្យោបាយសម្រាប់អ៊ីស្រាអែលមកទល់ពេលនេះ70ឆ្នាំហើយធ្វើមិនកើតក៏ប៉ុន្តែបានបង្កើតនៅទុកមហន្តរាយដល់ប្រជារាស្ត្ររបស់ខ្លួននិងដល់ប្រជារាស្ត្រអ៊ីស្រាអែលមកទល់ពេលនេះមានតែហិនហើយខ្លោចផ្សានេះជានេតិកពិតមេទេខ្មាំងសូមឲ្យសុខហើយសบายផងបាទ Merry Christmas Merry Christmas Merry Christmas បាទ